បាទតាជំរាបសួរពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះព្រេងប្រាណតាហ្វាមបាទចេញវីដេអូបាទតពីវីដេអូមុនបន្តិចបាទពាក់ព័ន្ធនឹងការសូកូនច្បុកដែលយើងថែរៀបបាទចេញប្រយុទ្ធបាទថ្ងៃនេះខ្ញុំចង់បង្ហាញពីកូនច្បុកបាទដែលរោមវាខ្លីៗពីមុនណាបងប្អូនបាទប៉ុន្តែឥឡូវនេះឃើញថារោមរបស់វាបាច់បាទពេញគ្រាន់បើបាទស្អាតបាទឡើងបាទលែងសើអត់រោមដូចមុនហើយគឺមានរោមមានអីល្អមើលបាទល្អស្អាតពេញរូបពេញរាងហើយបាទនេះគាត់ថាវាមិនបានធំអីបាទហើយនេះទេដោយសារតែប្រភេទពូជវាអញ្ចឹងបាទពូជវាអញ្ចឹងបាទហ្នឹងហើយខ្ញុំចង់បង្ហាញបងប្អូនទៅដើម្បីបងប្អូនបានមើលបានឃើញទាំងអស់គ្នាបាទហើយកូនរបស់ទាំងអស់នេះបាទសិតតែកូនរបស់កំពុងឡើងបាទហើយត្រៀមខំយកពៀនបងប្អូនមើលរោមបាទរោមមកស្អាតអស់ហើយបាទកាចណាបងប្អូនអើយបាទនេះបាទរោមពីមុនវាអត់បានពេញស្អាតចេះទេបាទកតិញកតាំងកតិញកតាល់ដែរបាទឥឡូវគឺថាវាពេលដែលយើងថែយើងឲ្យអួតយើងឲ្យអីទៅគឺវាបាច់រោមនេះរោមស្អាតហើយលេខនេះបងប្អូនហើយលេខនេះខំបាន8គ្រាប់ហើយបាទខំបាន8គ្រាប់10គ្រាប់ចាញ់2បងប្អូនបាទចាញ់2ចាញ់ហ្នឹងគឺយើងចាញ់ត្រីក្រៅស្រុកបាទលេខនេះអត់តន់ចាញ់ទេបាទលេខនេះមានស្មាលេខនេះមានស្មាលេខនេះសរសៃណាបាទអត់រត់ទេបងប្អូនហើយបាទអត់រត់ទេនៅបើកពេញបាទឈ្នះត្រីគេបកែឈ្នះឡាយតម្រងបាទហ្នឹងហើយចូលឡាយឈ្នះលេខនេះគីឡូសិតតែ140គីឡូ140 150គីឡូធំបាទលេខនេះគីឡូធំហើយបាទលេខនេះគីឡូទូចបាទវាពិបាកបាទហើយរោងកតាលចឹងបងប្អូននេះថតឲ្យបងប្អូនមើលកាន់តិគាដែរបាទហើយមានច្រើនបាទមានច្រើនច្បុកនេះច្រើនបាទនៅសល់ពី300គ្រាប់ទៀតបាទហើយល្អច្បុកនេះបងប្អូនបាទលេងមកសបាយនេះលេងមកសបាយលេងមុំមកសបាយបាទហើយចង់ប្រាប់បងប្អូនដែរបាទការធ្វើទឹកចិញ្ចឹមត្រីយើងត្រៀមចេញខំចេញប្រយុទ្ធនេះបាទសំខាន់គឺទឹកចិញ្ចឹមនេះគឺបងប្អូនត្រូវតែឲ្យស្អាតជានិច្ចបាទឲ្យស្អាតជានិច្ចបងប្អូនឃើញស្លឹកឆាត់ស្លឹកអីហ្នឹងមែនបាទខែនេះគឺខែក្តៅយើងប្រើស្លឹកឆាត់ហើយយើងបាច់ដកទេបងប្អូនបាច់ដកទេបាទព្រោះស្លឹកឆាត់នេះគឺយើងប្រឡាក់វាបាទពណ៌វាអត់មានខ្មៅទេបងប្អូនបាទបងប្អូនចំ2ខែនៅក្នុងនឹងស្លឹកឆាត់អាលួយអស់ក៏ទឹកនៅតែប៉ុណ្្នឹងដែរបាទបងប្អូនចង់ដកចេញក៏ប៉ុន្តែខ្ញុំណែនាំឲ្យខែក្តៅអញ្ចឹងយើងកុំដកអីបាទទុកឲ្យត្រីវាបាទពេលដែលវាដេកអីវានៅក្នុងហ្នឹងយើងសុខចិត្តដេញមេដេញអីយើងសុខចិត្តមានធុងបងប្អូនមានធុងពេត្រូមានអីអញ្ចឹងទៅយើងដេញវាបាទយើងដេញក្នុងធុងអីអញ្ចឹងទៅបងប្អូនដេញមេប៉ុន្តែសម្រាប់ត្រីខ្ញុំជាទូទៅខ្ញុំមានមេអមបាទមេអមបងប្អូនឃើញមានមេអមបាទមានមេអមហើយខ្ញុំបើកវាអញ្ចឹងបាទខ្ញុំបើកវាបាទនេះជាការវឹកវើរបស់ខ្ញុំទេបាទសម្រាប់បងប្អូនកោទឹកដេញមេមិនបាទហ្នឹងជារឿងរបស់បងប្អូនបាទតែទាំងអស់ហ្នឹងវាសិតតែជាក្បាច់ក្នុងការប្រហាត់ត្រីទាំងអស់បាទវាមិនខុសទេបងប្អូនប៉ុន្តែគ្រាន់តែបច្ចេកទេសខុសគ្នាតែប៉ុណ្្នឹងទេហ្នឹងហើយថ្ងៃនេះចង់បង្ហាញកូនច្បុកបាទចង់បង្ហាញកូនច្បុកឲ្យបងប្អូនបានមើលទេបាទកូនច្បុកនេះគឺកាចណាស់បាទហើយថ្ងៃអាទិត្យនេះយើងចេញទៀតហើយបាទសប្តាហ៍ថ្ងៃនេះខំតែមួយលេខហ្នឹងទេហើយលេខថ្មីខ្ញុំអត់បានថែទៀតទេបាទដោយសារដាក់លេខថ្មីទៅគឺភាគច្រើនយើងមិនសូវជាកាក់កបទេបាទស្រី4ខែកន្លះអីហ្នឹងយើងចេះតែបខំពេកវាមិនសូវជាឈ្នះគេអញ្ចឹងយើងចាប់មើលត្រីឡើងបានយើងចាប់បាទឥឡូវនេះយើងគាត់តែចង់បង្ហាញទេវីដេអូនេះមិនបានធ្វើអ្វីឲ្យធំដុំទេបាទចង់បង្ហាញថាកូនច្បុកដែលអាវកតាញ់លំមុនឥឡូវនេះអាវវាឡើងបានពេញស្អាតហើយបាទកាចបងប្អូនបាទកាចគាត់តែយើងណា
vườn mà việc cào thôm thôm ní cứ ở toàn trình thì bởi chính chân cào tụi nó bên thì bà buộc nhom thay trái về để đâu tất cứ nhom đâu vul tầm rong mà vul trái để bà tìm chỗ cứ tất sát trên nịch mà bà chân những đồ và đánh cái này là hột bà ở con trong lia bông mai bông bông này nghe ta riêng chăm tam đan ở video cào thà tao miền nào vậy mấy miền nào vậy play nhom đang chạy lệch bông mai bông bông và tao tiết bà ở con trong lia bye bye